តោះបងប្អូនមកញ៉ាំបាញ់ចុងជាមួយខ្ញុំទៀតហើយបាញ់ចុងទៀតតែថ្ងៃណាក៏បាញ់ចុងដែរណែយកស្រួយស្រួយมาเลยจังมาเลยจังเลย